មោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសរងចាំចូលរួមព្រះសណ្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលនឹងផ្សាយផ្ទាល់នៅវេលាម៉ោង 8:00 ដល់ម៉ោង 9:00 យប់នេះតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ដោយមេត្រីភាពអ្នកមត្ថរតនតយស័កវន្តិមិខ្ញុំបកណាសូមលំអត់លំអន់កាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្រតនត្រ័យគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំបកណាបតេរានុធរៈគ្រប់ឋានានុក្រមទាំងអស់ផងដែរហើយមុនលើក៏សូមចម្រើនពរអំពីចម្ងាយចំពោះសាធារណជនសប្បុរសពុទ្ធបរិស័ទទាំងនៅក្នុងកម្ពុជារដ្ឋទាំងក្រៅប្រទេសផងដែរនៅក្នុងរាត្រីថ្ងៃសៅរ៍សប្តាហ៍នេះខ្ញុំបកណ្ណអធិមភាពទុំវិជ្ជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីក៏បានវិលមកជួបកណ្ណពុទ្ធបរិស័ទតាមពេលវេលានៅម៉ោងនៅក្នុងរាត្រីថ្ងៃនេះគឺយើងឃើញថាជាពេលវេលាដែលពុទ្ធបរិស័ទយើងបានដឹងហើយថាកម្មវិធីតែងតែដំណើរការផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យមានគុណចាស់ហុលសុគៀនិងគុណចាស់ចាត់មន្តថោនដែលជាធម្មការីនិងរួមជាមួយនឹងខ្ញុំកណ្ណអាត្មាភាពទំវិជ្ជនាដែលជាអ្នកសម្របសម្រួលសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទដែលបានចូលនៅក្នុងកម្មវិធីសូមចម្រើនពរសូមអធិស្ឋានខិតឲ្យឆ្ងាយពីវិសុទ្ធិតណាហើយបន្ថយលិមិសុបន្តិចទៅកុំឲ្យមានសម្លេងរំខានដល់ក្នុងកម្មវិធីប៉ុណ្ណាទទួលបានច្បាស់ទេ Hello គុនចាស់ស្មានបងចេញមកខាងណាខ្ញុំកណាសំផ្លៃបំគុនចាស់ពីចង្ងាយស្មានបងខ្ញុំកណាឈ្មោះសបាតាអ៊ំផនគុនចាស់ចេញពីខាងណានៅភ្នែកបងបក់សម្រងតងគង់ស្ទើគុនចាស់សម្រងតងគង់ស្ទើចូលទួគុនចាស់ពីរដងហើយអត់អត់បានចាំទេប៉ុណ្ណាព្រោះច្រើនពេកទៅអត់បានចាំសូមអធិស្ឋានផងក្នុងបទសុខស្រ័យមានប្រហែលអង្គនេះគុនចាស់ចំនួន3ព្រះអង្គប៉ុណ្ណាតោះអញ្ចឹងខ្ញុំកណាសូមក្រាបថ្វាយបង្គំគុនចាស់ទាំង3ព្រះអង្គអំពីចង្ងាយផងគុនចាស់ចម្រើនតើហើយមានសំណួរយ៉ាងណាសូមខ្ញុំកណាចង់សួរពីរឿងការចម្រើនអាណាបាគុនចាស់ចម្រើនតតែខ្ញុំកណាអត់ស្គាល់យល់អំពីហៅថាខ្យល់គ្រោតគ្រោតគ្រៀតណាគុនចាស់ថាខ្យល់គ្រោតគ្រៀតនឹងមានលក្ខណៈដូចម្ដេចហើយមួយទៀតថាអុក្ខនិមិត្តនឹងហើយនឹងបដិខិកនិមិត្តនឹងមានលក្ខណៈខុសគ្នាយ៉ាងណាសូមគុនចាស់ជួយបំភ្លឺឲ្យខ្ញុំកណាដឹងផងគុនចាស់ពីសប្ដាហ៍មុនបានស្ដាប់កម្មវិធីដែរទេបងពីសប្តាហ៍មុនបានស្ដាប់កម្មវិធីដែរទេខ្ញុំកណាខ្ញុំបានស្ដាប់ខែ2-3សប្តាហ៍ហ្នឹងគុនចាស់តែសប្តាហ៍មុននេះបានស្ដាប់អត់ទេ
សក្តាដែលមុនហ្នឹងខ្ញុំគណៈបានស្ដាប់ហើយខ្ញុំគណៈឡើយលវលអញ្ចឹងបានអត់បានស្ដាប់អំពីអកហនិមិត្តនិងបតិភិកនិមិត្តលវលតែនេះបានស្ដាយស្ដាយខ្ញុំគណៈអត់បានខានបាទមួយសប្ដាហ៍ហ្នឹងស្ដាយមែនទេអត់បានជួបគុនចាស់តោះគុនច្រើនប៉ុណ្ណាសូមចម្រើនពរលាណាខាងកំពង់ស្ពឺកាលណាពុទ្ធបរិស័ទដែលមានដំណងចង់ចូលរួមជាបន្ថែម0972 172 106 0706 070 666 606 ជាទូទៅនៅក្នុងការដែលអប់រំចិត្តបើយើងពោលអំពីអប់រំចិត្តនឹងវាមានស្ថានច្រើនណាស់ហើយក៏វាទៀមទាទៅលើការដែលយើងស្វែងយល់ម្ដងមួយម្ដងមួយផងដែរឥឡូវសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទមួយខ្សែទីសិនអូមិនដាច់ទៅវិញហើយសូមជាយាមសារជាថ្មីមក0972 172 106ហើយ011 841 106070 666 106ផងដែរតទៅទៅក្នុងខ្យល់ខ្យល់គឺបើនិយាយអំពីខ្យល់ក្រូតក្រៀតវាមានស្ថានក៏ច្រើនផងដែរបងណាឥឡូវសូមទទួលមួយខ្សែទៀតសិនហើយនឹងបកេនចំនួនអរគុណចាស់ដើម្បីចូលរួមដោះស្រាយសូមចម្រើនពរអូដាច់ទៅវិញទៀតហើយសូមជាយាមសារជាថ្មីបងណាមិនដឹងថាមកពីសេវាទូរស័ព្ទឬក៏មកពីយ៉ាងម៉េចទេមិនចេះចូលដាច់ចូលដាច់ឥឡូវសូមទទួលសារជាថ្មីសូមចម្រើនពរខ្ញុំក៏ស្វាគមន៍គុណចាស់សូមមានប្រសាសន៍ឮៗតិចមកណាខ្ញុំសូមក៏ស្វាគមន៍គុណចាស់ហើយដាក់ទូរស័ព្ទឲ្យគៀកមាត់តិចទៅគណៈណាសូមក៏ស្វាគមន៍គុណចាស់ដើម្បីព្រះអង្គនឹងទុកសាយអញ្ចឹងមកខាងណាសូមអនុញ្ញាតស្គាល់ឈ្មោះផងខ្ញុំណាឈ្មោះកណិនកោវិក្រមម្ដុំមកខោវិក្រមពេញដែរកញ្ញាខ្ញុំពេញអើហើយមានសំណួរយ៉ាងណាសូមអញ្ជើញណាខ្ញុំណាមានសំណួរចង់ទៅពលចាស់ថាធម្មតាប្រជិនតែងតែផ្សេងលោកធម៌ទាំង3គ្រប់គ្រងហើយហើយក៏តែងតែរកទៅតាមណាទាំងឡាយចង់ដឹងថាធ្វើយ៉ាងម៉េចដើម្បីរំងាប់នៅលោកធម៌សូមអធិស្ឋានមានប្រសាសន៍សាលឡើងវិញបន្តិចមកហើយឲ្យច្បាស់ច្បាស់តែដាច់ដាច់កុំឲ្យជាប់គ្នាណាពិបាកស្ដាប់បន្តិចគឺកណៃខ្ញុំកណៃចង់សួរគុណទាំងថាធម្មតាវិធជនដែលគ្រប់គ្រងតែសម័យនេះច្រើនតែមានលោកធម៌ទាំង8ចំណានតអញ្ចឹងកណៃអញ្ចឹងខ្ញុំកណៃចង់សួរថាធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយឬមករំងាប់លោកធម៌ទាំង8នឹងបានគុណចាស់ហើយតើអាចបានដែរឬអត់ចំណងតគណាតហើយគណាចង់មានចំណាប់អារម្មណ៍ទៅលើរឿងពុទ្ធសាសនាតិចបានទេពុនចាស់សំជើញណាគណាជាប់តែបានស្ដាប់តាមពុទ្ធវិសុឬតាមដែលប្រសងរូបសម្ដែងអញ្ចឹងខ្ញុំគណាតែស្ដាប់ឮថាអូប្រសងសម្ដែងខុសខុសពីដែលថាឧទាហរណ៍ថារឿងមួយអញ្ចឹងខ្ញុំគណាតែទៅលើថាលើសំណែងខុសអញ្ចឹងខុសពីដូចថាអត់អត់ស្ទប់តាមធម្មតាដូចថាពីរឿងពុទ្ធសាសនាបព្វពុទ្ធមានតាំងពីដើមមកអញ្ចឹងមានន័យថា
គួរណាថាអភិរិយឬមួយក៏អភិវឌ្ឍតែមួយដូចសម័យឥឡូវខ្ញុំណាតែអ្នកឃើញថាមានសភាពប្រែប្រួលខុសគ្នាគុណចាស់ហើយបើសិនជាមានតែបែបហ្នឹងតទៅទៀតខ្ញុំណាគិតថាមកទៅមុខទៀតប្រហែលជាអាចមានបញ្ហាឬមួយក៏យ៉ាងម៉េចគុណចាស់ខ្ញុំណាចំណាប់អារម្មណ៍នឹងការឃើញនៅការប្រែប្រួលនិងខុសផ្លាច់ពីមុនហ្នឹងយ៉ាងម៉េចខ្លះទៅសូមលើកតិចមកណាគុណចាស់ដូចជាប្រសងលោកសំដែងអញ្ចឹងគុណចាស់ចំណែកឧទាហរណ៍ថារឿងនិយាយចំពីថារឿងបោះបាយបិណ្ឌចុះគុណចាស់បាទតឧទាហរណ៍ចាក់ស្លែងគេថាអធម្មកថាខ្លះលោកចំណែកថាបោះបាយបិណ្ឌហ្នឹងមានធម្មចិត្តអងខ្លះចំណែកថាអត់មាននេះអញ្ចឹងជាបញ្ហាសម្រាប់អ្នកដែលស្ដាប់ហ្នឹងគុណចាស់ចាំតគេណាអរគុណច្រើននៅចំណាប់អារម្មណ៍នៅការបានស្ដាប់អញ្ចឹងមិនន័យថាធ្លាប់បានស្ដាប់ច្រើនបានយល់ដឹងនឹងមានការចំណាប់អារម្មណ៍នៅក្នុងកិច្ចការទាំងអស់ហ្នឹងប៉ុណ្ណាអរគុណច្រើននៅចំណាប់អារម្មណ៍នឹងការចូលរួមជាមតិយោបល់សូមចម្រើនពរលាណាគណៈជ្រៀតក្នុងឱកាសនេះសូមប្រគេនសំណួរដល់គុណចាស់ហុលសុគាតេតិនក្នុងខ្យល់ទី3ដែលមានលក្ខណៈក្រូតក្រៀតដោយប្រការណាខ្លះណាសូមរដ្ឋនីនមុនជាបឋមនេះខ្ញុំប្រការណាសូមក្រាបថ្វាយអង្គមនៅប្រជុំ3នៃបរតនត្រ័យនិងសូមក្រាបថ្វាយអង្គមចំពោះសម្ដេចព្រះសង្ឃកណរាជទាំង2គណៈព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែចូលរួមតាមដានស្ដាប់ទៅក្នុងកម្មវិធីនេះតកតងទៅក្នុងការចម្រើននៅខ្យល់ព្រះអាណាបាណសតិដែលជាធម្មតាការចម្រើនរបស់យោគីវចរម្នាក់ម្នាក់តែងតែប្រព្រឹត្តទៅតាំងពីលំដាប់ខ្យល់ពីទី1ទី2ទី3និងទី4ក៏ប៉ុន្តែនៅក្នុងបញ្ហានេះវាចោទឡើងអំពីបញ្ហាខ្យល់ត្រកូលទី3ដែលហៅថាជាខ្យល់គ្រប់ក្រៀតហៅថាគេឬក៏ហៅមួយយ៉ាងថាជាខ្យល់ដែលប្រព្រឹត្តទៅពេញទាំងកាយសពទាំងកាយបានន័យថាខ្យល់នេះជាខ្យល់មួយដែលមានសភាពលំបាកនិងមានលក្ខណៈវេទនាជាច្រើនដែលសារខ្យល់នេះឯងវាកើតឡើងពេញកាយកើតឡើងសពទីកន្លែងនៅក្នុងសរីរៈរាងកាយរបស់យើងអញ្ចឹងការកើតឡើងនៃខ្យល់នេះវាក៏កើតឡើងធ្វើឲ្យកាយលំបាកដោយមានការប្រែប្រួលពីកន្លែងមួយទៅកន្លែងមួយដូចជាថាមានលក្ខណៈហៅថារសើបឬក៏រមាស់ឬក៏ថាចុករមួលឬក៏ថាមានលក្ខណៈក្តៅអញ្ចឹងឬក៏ថាមានលក្ខណៈដូចជាមានសត្វអវ័យមួយមកតោងយើងឬក៏មករោមយើងឬក៏មកខាំយើងមកដូចជាមកទិចយើងជាដើមអញ្ចឹងអញ្ចឹងលក្ខណៈខ្យល់នេះវាមានលក្ខណៈផ្លែកជាច្រើនថាមានប្រការណៈផ្លែកផ្លែកដល់ច្រើនទៅតាមហើយថាឧបនិស្ស័យរបស់ព្រះយោគីវចរម្នាក់ម្នាក់ដែលបានសន្សំនិងកសាងទុកអំពីបព្វជិតរបស់ខ្លួននីមួយនីមួយអញ្ចឹងការដែលកើតឡើងហ្នឹងវាមិនដូចគ្នាទេវាតែងតែមានលក្ខណៈផ្សេងផ្សេងគ្នាអ្នកខ្លះទៅក៏ចម្រើនទៅគេថាដូចជាមានស្អីមកចាប់ទាញដៃទាញជើងអញ្ចឹងក៏មានឬក៏ថារហូតដល់សម័យទៅនឹកឃើញថាមានអ្នកខ្លះមានសម័យគាត់ថា
ដូចជាមានខ្មោចអសូរកាយណាមកទាញគាត់អញ្ចឹងទៅអ្នកខ្លះទៅវាហាក់បីដូចជាធ្ងន់នឹងខ្លួននឹងឯងវាមានលក្ខណៈធ្ងន់ហ្មងដោយអំណាចនៃខ្យល់នឹងឯងហើយអ្នកខ្លះទៀតមិនដូច្នេះទេគឺវាក្តៅមិនដឹងថាក្តៅរហូតទៅដល់ក្នុងចិត្តនឹងគិតថាប្រហែលជាក្តៅនឹងឯងដុតនៅសាច់របស់ខ្លួនឯងហ្នឹងឲ្យរលួយទៅហើយតាមមើលទៅនៅក្នុងចិត្តថាអញ្ចឹងក៏ប៉ុន្តែតែពេលដែលយើងបើកភ្នែកមើលវាមិនមានអ្វីដូចដែលយើងបានគិតទេអាហ្នឹងគឺជាការកើតឡើងនៃត្រកោខ្យល់នៅសភាវៈរបស់ខ្យល់ហ្នឹងឯងហើយអ្នកខ្លះទៅចុកវារមូលវាប៉ោងអញ្ចឹងទៅអ្នកខ្លះផតអញ្ចឹងទៅហ្នឹងវាអាស្រ័យទៅតាមឧបនិស្ស័យរបស់បុគ្គលនីមួយណាមួយដែលវាកើតឡើងហ្នឹងមានលក្ខណៈប្លែកគ្នាដ៏ច្រើនតែដែលខ្ញុំប្រាណាអាត្មាភាពក៏មិនបានជួបបានដឹងច្រើនណាស់ដែរព្រោះថាបានដឹងខ្លះពីសំណាក់គេហៅថាអ្នកប្រតិបត្តិធម៌ជាមួយគ្នាផងនិងអំពីការដែលខ្លួនឯងមកប្រតិបត្តិផងអញ្ចឹងវាខ្យល់ហ្នឹងវាជាខ្យល់មួយដែលមានលក្ខណៈវេទនាខណៈខ្យល់លំបាកឬក៏ហៅថាខ្យល់ត្រាស់វិន័យអ្នកដែលស្លាប់មានសភាពរន្ធើតរន្ធើតរន្ធោនឹងឯងដកខ្យល់មិនស្រួលនឹងឯងនឹងគឺសភាវៈនៃត្រកោខ្យល់ទី3ហើយអញ្ចឹងបើសិនជាអ្នកណាមួយឬក៏ថាបុគ្គលណាមួយដែលបានធ្វើការអប់រំចិត្តក្នុងព្រះកម្មដ្ឋានទាំងឡាយមានខ្យល់ព្រះអាណាបានអសិយដើមបានឆ្លងផុតនៅខ្យល់4ត្រកោហើយមុននឹងថារៀបនឹងស្លាប់នឹងឯងលក្ខណៈនៃខ្យល់នឹងឯងបានញ៉ាំងនៅការហៅថាចុតិបដិសន្ធិវិញ្ញាណរបស់ខ្លួននឹងឯងគឺបានទៅដោយស្រួលមិនពិបាកទេអញ្ចឹងអាលក្ខណៈដែលលំបាកមិនស្រួលគេហៅថាខ្យល់ព្រះវិន័យនឹងឯងគឺជាខ្យល់ក្រូចក្រែតហើយអញ្ចឹងខ្ញុំកណាសូមចូលរួមត្រឹមតែប៉ុណ្ណេះកណាសូមអរគុណនៅក្នុងខ្យល់អានាបានសតិដែលខ្យល់ទី3យើងនិយាយពីសារខ្លីខ្យល់ក្រូតក្រៀតហ្នឹងយើងសរុបមកថាគឺខ្យល់ចម្រើនពេញទាំងកាយនៅពេលណាដែលខ្យល់ហ្នឹងចម្រើនពេញទាំងកាយទៅវាធ្វើឲ្យសភាពនៃកាយហ្នឹងវាមានការប្រែប្រួលហើយសភាពនៃខ្យល់ហ្នឹងបើយើងនិយាយអំពីអង្គធម៌លោកឲ្យឈ្មោះថាកាយសង្ខារបានន័យថាសភាពនៃការតតែងនៃកាយឲ្យមានការប្រែប្រួលពី1ទៅ1យើងចម្រើនធម្មតាគឺវាមិនជាការដែលកើតនៅវេទនាឬក៏កើតនៅការក្រោតក្រៀតអីទេប៉ុន្តែដល់យើងចម្រើនអាណាបានសតិនេះគឺវាកើតនៅពេលដែលយើងមិនទាន់បាននៅការស្ងប់កាយស្ងប់ចិត្តហ្នឹងគឺខ្យល់ក្រោតក្រៀតហ្នឹងគឺវាតែតែកើតមានកើតមានចំពោះយោគាវចរដែលជាអ្នកគ្រប់ប្រតិបត្តិហ្នឹងគឺវាមានបការៈផ្សេងផ្សេងគេថាវបការៈដែលជាអាការៈផ្លែកផ្លែកនៃខ្យល់ហ្នឹងគឺវាគ្មានដែនកំណត់ច្បាស់លាស់ពិតប្រាកដទេវាធ្វើឲ្យយើងមិនអាចយល់ដឹងបានមិនអាចឲ្យយល់ដឹងអស់អំពីអាការៈផ្លែករបស់វាទេទៅតាមឧបនិស្ស័យផ្សេងផ្សេងគ្នាអញ្ចឹងបានអ្នកខ្លះឧបនិស្ស័យគេច្រើនទៅចម្រើនទៅខ្យល់ក្រោតក្រៀតហ្នឹងវាតិចតួចខ្លះឧបនិស្ស័យ
អឺល្មមទៅក៏ខ្យល់ក្រោតក្រៀតហ្នឹងក៏វាខ្លាំងក្រាន់ដែរពេលខ្លះទៅឧបនិស័យរៀងតុនបន្តិចទៅអាខ្យល់ក្រោតក្រៀតហ្នឹងក៏វាច្រើនធ្វើឲ្យពិបាកវេទនាខ្លាំងអីចឹងទៅអញ្ចឹងហើយបានអ្នកគោរពប្រតិបត្តិសមាធិខ្លះចេះតែមានចម្ងល់ដល់គ្នានឹងគ្នាហើយចេះតែសួរគ្នាថាម៉េចខ្ញុំចម្រើនវាអត់ដូចលោកយាយឯងហើយលោកយាយថាខ្ញុំចម្រើនក៏មិនដូចលោកយាយឯងលោកយាយមនុស្សថាអត់ដូចដែររឿងដូចគ្នានេះគឺវាអត់មានទេដូចដោយឧបនិស្ស័យខ្លះក៏មិនដូចដោយអាការៈខ្លះដែរហើយកុំគិតថាដល់ចម្រើនដូចគ្នាបានត្រូវធរអាណាបាហ្នឹងមិនមែនទេកាត់ផ្លែយ៉ាងណាផ្សេងគ្នាយ៉ាងណាក៏ផ្សេងគ្នាទៅយើងត្រឹមកំណត់ដឹងត្រឹមថាសភាពនៃខ្យល់ក្រោតក្រៀតដែលចម្រើនពេញទាំងកាយតិចច្រើនជាងគ្នាទៅតាមឧបនិស្ស័យណាគិតត្រឹមប៉ុណ្ណឹងទៅហើយកុំខ្វល់ថាចម្រើនខំប្រឹងឲ្យដូចគេព្រោះអាត្មាធ្លាប់បានពង្រៀននិយាយខ្លះហ្នឹងពេលខ្លះហ្នឹងក៏ឆ្ងល់ទៅទៀតក៏មានដែរក៏ឆ្ងល់ថាអូចម្រើនសមាធិឮតែគេវេទនានឺតដល់ប្របាកឯងចម្រើនទៅកណានេះចម្រើនទៅវាមិនឃើញក្រោតក្រៀតដូចគេសោះទីអត់បានធေါ်ដឹងឯលោកគ្រូចម្រើនទៅវារៀងតែតាំងបន្តិចទៅវាស្ងប់រលត់ទៅស្រួលរហូតទៅគ្រប់ប្រតិបត្តិដូចវាមិនឃើញវេទនាឬគេថាខ្លះវេទនាចិត្តដាច់ខ្យល់ឯខ្ញុំកណាមិនដែលឃើញសោះអីអត់បានធေါ်ខុសធေါ်ឯម៉េចណែមានលោកយាយខ្លះក៏ឆ្ងល់ចឹងទៀតក៏មានដែរតាមពិតទៅវាផ្សេងគ្នាឧបនិស្ស័យគ្រប់បដិបត្តិធေါ်ដូចគ្នាក៏ពិតមែនប៉ុន្តែហេតុបច្ច័យដែលខ្លួនឯងបានសន្សំយ៉ាងណាគឺវាចេញដោយសភាវៈពិតរបស់ខ្លួនឯងរៀងខ្លួនគឺការបដិបត្តិនៅសមាធិនេះគឺជាធម៌មួយដែលបុគ្គលគប្បីដឹងពិតឃើញពិតមិនមែនដឹងត្រឹមតែឮដឹងត្រឹមតែថាទេយើងគ្រប់ប្រតិបត្តិគឺយើងឃើញពិតជាក់ស្ដែងនៅលទ្ធផលដែលយើងគ្រប់ប្រតិបត្តិតែម្ដងអញ្ចឹងយើងដឹងកំណត់ត្រឹមថាទោះបីសភាពក្រោតក្រៀតផ្សេងផ្សេងយ៉ាងណាក៏ដោយតិចច្រើនយ៉ាងណាក៏ដោយកុំគិតកុំខ្វល់រវល់អ្វីដែលយើងគប្បីគិតរវល់ក្នុងការចម្រើនអាណាបានសតិហ្នឹងគឺជាសភាពនៃសតិស្មារតីដែលកំណត់ដឹងឲ្យច្បាស់ទៅតាមអំណាចដែលខ្យល់ចេញនឹងចូលយកមកជាអារម្មណ៍ឲ្យធ្វើការនឹងចិត្តឲ្យស្ងប់ត្រឹមប៉ុណ្ណោះវេទនាយ៉ាងណាក៏មិនគិតមិនខ្វល់ដែរហើយអាវេទនាហ្នឹងវាចេះទៀតចេះឲ្យម៉េចកាលណាដែលយើងចម្រើនទៅជួបវាក្រោតក្រៀតវេទនាយើងអត់លះបង់អារម្មណ៍មិនគិតវាទេយើងកាន់តែគិតពីរឿងចុកចាប់វេទនាអាវេទនាហ្នឹងវាចេះតែកើតឡើងនេះវាចេះតែចុកចាប់ខ្លាំងឡើងទៀតអញ្ចឹងកុំគិតវាណាសូមផ្ដាំថាកុំគិតវាណាវាកើតយ៉ាងណាផ្លែកយ៉ាងណាក៏ផ្លែកទៅកុំរវល់ថ្មីតម្កល់ចិត្តឲ្យនឹងនៅក្នុងទ្រូងក្នុងពោះយើងហ្នឹងមានស្មារតីរលឹកត្រឹមតែខ្យល់ចេញនឹងចូលប៉ុណ្ណឹងទៅហ្នឹងសូមជំរាបជូនប៉ុណ្ណឹងណាហើយចំពោះបញ្ហាតកតិនទៅលើឧកហនិមិត្តនិងបដិភិកនិមិត្តហ្នឹងខ្ញុំកណាត្មាបានប្រគេនពីសព្ទាមុនម្ដងហើយពាក្យថាឧកហនិមិត្តបានន័យថានិមិត្តដែលតាំងឡើងច្បាស់ជាប់នឹងភ្នែកប៉ុន្តែវាមិនប្រកបតាំងនៅមុំទេគឺគ្រាន់តែតាំងឡើងមួយផ្លែតហើយវាមិនច្បាស់ឬក៏ច្បាស់ហើយប៉ុន្តែវាមិនតាំងនៅមុំវារលត់បាត់ទៅវិញឃើញភ្លាមចឹងទៅប្រមាថាចម្រើននៅកសិនពន្លឺកសិននិលកសិនចឹងទៅបរិកម្មនិមិត្តនិលនិលកសិនទៅសាតើឃើញខ្វាក់ចេញមកចំពោះនឹងមុខយើងទៅឃើញហើយព្រលព្រលបាត់ទៅវិញទៅអាហ្នឹងឯងគេហៅថាឧកហនិមិត្តហើយដល់បដិភាកនិមិត្តគឺនិមិត្តដែលជាចំណែករបស់អបនាឃើញហើយមានសភាពថ្លានឹងណាតាំងឡើងប្រកាសហើយគឺมันបាត់ទេនៅជាប់នៅភ្នែកចង់រេចរួមយ៉ាងណាបានតាមចិត្តអាហ្នឹងហើយគេហៅថាបដិភិកនិមិត្ត
ហ្នឹងសូមជំរាបជូនត្រឹមប៉ុណ្ណឹងឥឡូវសូមទទួលប៉ុនទូរស័ព្ទមួយខ្សែទៀតសិនដែលគាត់បានចូលហើយកុំឲ្យគាត់រងចាំសូមចម្រើនពរ Hello តាស្វាយសូមតាម្ចាស់សូមខិតស្ញាយពីវិទ្យុបន្តិចណាកណាបាទសក់ទួតហើយប៉ុណ្ណាកណាម្ចាស់ខ្ញុំកណាស្វាយបង្គំប្រពន្ធចាស់ទាំងបីបងផងទៅខ្ញុំកណាខកខានបានស្ដាប់ប្រហែលទៅសប្ដាហ៍ហើយដោយសាររវល់ជាប់ភារកិច្ចនៅក្នុងរាត្រីនេះខ្ញុំកណាបានស្ដាប់លោកម្ចាស់សំដែងហើយអំពីរបៀបវរៈនៃការចម្រើនសមាធិគឺការចម្រើនអានាបានសតិតែប្រកបណាខ្ញុំកណាធ្លាប់អប់រំចិត្តនឹងហើយខ្ញុំកណាធ្លាប់តែលើសូលោកតាលោកយាយទាំងអស់គាត់និយាយដូចលោកម្ចាស់បានសំដែងហើយថាគាត់ធ្វើមិនដូចតាមនេះមិនដូចយាយនោះដែលគាត់ធ្វើបានឃើញនេះឃើញនោះទេអញ្ចឹងដូចជាខ្ញុំកណានេះដែលខ្ញុំកណាបានប្រព្រឹត្តបដិបត្តិនិងសិក្សាទៅតាមអវាទរបស់លោកម្ចាស់ដែលបានសំដែងមកហើយខ្ញុំកណាថតអត្តកហើយខ្ញុំកណាប្រព្រឹត្តបដិបត្តិទៅគឺឃើញថាមានតែវេទនាដូចជាវេទនាការចុះទឹកជើងហើយនឹងចុះទៅជើងចុះចង្កេះអីចឹងទៅប៉ុន្តែដល់តែខ្យល់ដង្ហើមខ្ញុំកណាហ្នឹងទី1ហ្នឹងខ្យល់ធម្មតារហូតទៅដល់ខ្យល់តឹងពេញខ្លួនអីចឹងទៅមានសភាពតឹងណែនសភាពក្រោតក្រៀតរួចហើយទៅហាក់បីដូចជាខ្យល់ហ្នឹងមិនដកដង្ហើមចេញចូលរហូតមកដល់ដើមទ្រូងពេកគឺនៅត្រឹមតែចុងច្រមុះបំពង់កចុងច្រមុះនឹងតិចតិចចឹងទៅប៉ុន្តែនេះដោយសារខ្ញុំកណាយល់ដោយលោកម្ចាស់ថាដែរអ្វីដែលខ្ញុំកណាប្រព្រឹត្តបដិបត្តិគឺខ្ញុំកណាស្គាល់ដល់ខ្លួនឯងហើយដឹងច្បាស់ថាខ្ញុំកណាធ្វើបានប៉ុណ្ណាប៉ុណ្ណេះនិយាយខ្ញុំកណាដូចជាឆ្ងល់តែតានិយាយខ្លះដែលគាត់ថាជាប់ធរជាប់ធរតើជាប់ធរនឹងវារបៀបជាយ៉ាងណាដែរនឹងជាផ្លូវបដិបត្តិនឹងដែរឬទេលោកម្ចាស់ឲ្យឯកាឃើញដូចជាមានឃើញនេះឃើញនោះអីអញ្ចឹងទៅនឹងជាផ្លូវបដិបត្តិប្រកបពីឃើញអញ្ចឹងមានដែរឬអត់ពីព្រោះថាខ្ញុំកណាប្រព្រឹត្តបដិបត្តិនឹងហាត់ធ្វើទៅដូចជាហាក់បីដូចជាគ្មានឃើញអ្វីទេគ្រាន់តែដឹងថាខ្យល់នឹងវាមានប្រភេទតូចល្អិតតិចទៅដូចជាខ្លីទៅខ្លីទៅទៀតនឹងអស់ខ្យល់តែប៉ុណ្ណឹងលោកម្ចាស់សូមលោកម្ចាស់មេត្តាអធិស្ស័យអធិប្បាយរៀបរាប់អំពីការឃើញឬការជាប់ធរនឹងផងទៅណាខ្ញុំបានសូមក្រាបថ្វាយបង្គំលាសូមប្រគេនបុណ្យកុសលទៅកណ្ដាលម្ចាស់គ្រប់ព្រះអង្គក៏ដូចជាពុទ្ធបរិស័ទដែលកំពុងតែដើរតាមដានស្ដាប់សូមឲ្យហាត់រៀនបានចេះចាំនឹងបានសម្រេចនូវធម៌គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាសូមអនុមោទនាសូមក្រាបថ្វាយបង្គំលាទេបាទសាធុប៉ុណ្ណាបាទសក់ទុតហើយពិតប្រាកដមែនហើយចំពោះបញ្ហាដែលថាអ្នកដែលជាប់ធរឬក៏អ្នកឃើញធរឬក៏អ្នកបានធរឬក៏អ្នកកើតធរនេះពាក្យហ្នឹងគឺយើងក៏បិយល់ហើយអាត្មាក៏ធ្លាប់បានតែងតែសំដែងរឿយរឿយនៅពេលដែលបានបង្រៀនដល់លោកយាយលោកតាដូចជាកណាខ្លះខ្លះដែលធ្លាប់បានបង្រៀនកន្លងមកហ្នឹងក៏ធ្លាប់បានបញ្យល់ឲ្យដាច់ពីគ្នាដែរពេលខ្លះទៅគឺតែងតែច្រឡំតែតែច្រឡំនៅពាក្យដែលថាជាប់ធរបានធរកើតធរឃើញធរនេះពាក្យហ្នឹងពាក្យថាជាប់ធរនេះវាមិនមែនជាលក្ខណៈត្រូវទេគឺជាលក្ខណៈខុសកើតធរបានជាលក្ខណៈត្រូវ
ឃើញធေါ်ក៏ជាលក្ខណៈត្រូវបានធေါ်ក៏ជាលក្ខណៈត្រូវប៉ុន្តែដោយឡែកទី1នេះដែលជាប់ធေါ်នេះគឺមិនមែនជាលក្ខណៈត្រូវទេព្រោះអីនៅក្នុងការគោរពប្រតិបត្តិអានាបានសតិអាត្មាសូមលើកតែអានាបានមួយចោះដើម្បីងាយយល់ព្រោះកម្មដ្ឋានវា40ប៉ុន្តែសូមប្រគេននឹងជម្រាបជូនថាជាប់ធေါ်នឹងមិនមែនជាអ្នកកើតធေါ်បានធေါ်ទេគេថាជាបុគ្គលក្រិនធေါ်ជាបុគ្គលគោរពប្រតិបត្តិមិនតាន់ឃើញធေါ်ជាទូទៅដូចអ្នកខ្លះអង្គុយសមាធិអញ្ចឹងទៅដល់ទៅពេលជាប់ធေါ်អញ្ចឹងទៅគេច្រើនយោគាត់ជាប់ធေါ်ហើយគាត់ប្រហែលជាបានធေါ်ច្រើនហើយប៉ុន្តែវាខុសពីនឹងវាប្រើក្នុងលក្ខណៈត្រូវក្នុងកិច្ចប៉ុន្តែបើនិយាយអំពីការអនុវត្តផ្ទាល់វាមានលក្ខណៈខុសដោយការយល់ចង់និយាយថាអ្នកដែលជាប់ធေါ်ហ្នឹងបានន័យថាចម្រើនដូចជាអាណាបានសតិហ្នឹងគឺវាអត់ទៅមុខទេបើស្ទាន់ជាចម្រើនអាណាបានសតិខ្យល់4តកូលហ្នឹងគឺបានតែ3តកូលខ្យល់វែងចេញវែងចូលខ្លីចេញខ្លីចូលហើយដល់អាទី3ហ្នឹងខ្យល់ចម្រើនពេញទាំងកាយអាខ្យល់ក្រោតក្រៀតហ្នឹងវានៅជាប់នៅហ្នឹងតែម្ដងអត់តែមុខទៀតទេហើយចម្រើនថ្ងៃណាក៏ដោយក៏វេទនាថ្ងៃណាក៏វេទនាហ្នឹងហើយគេថាអ្នកជាប់ធေါ်នោះនេះហើយដល់តែចង់កើតធေါ်ពេកវាជាប់ក៏នឹងបានស្ងប់ពេកខំប្រឹងបជាធေါ်នេះខំប្រឹងបជាខ្យល់វេទនាខ្លាំងពេកអញខំបញ្ជូនវាឲ្យឆាប់ស្ងប់ខំប្រឹងដកខំប្រឹងជំនញវានេះមានអ្នកខ្លះហ្នឹងគឺប្រើវិធីហ្នឹងហើយដល់តែប្រើវិធីហ្នឹងវាមិនមែនផុតធយវាអត់តែជាប់ថែមទៀតនេះអញ្ចឹងហើយបានអ្នកខ្លះដែលមិនដឹងអំពីវិធីសាស្ត្រនៃការចម្រើនហ្នឹងដល់តែពេលឲ្យខ្យល់ក្រោតក្រៀតវេទនាកើតឡើងកាលណាទៅនៅពេលហ្នឹងគឺខំពជាខ្យល់ហ្នឹងឲ្យវាឆាប់ស្ងប់ព្រោះវាពិបាកទ្រាំពេកវេទនាពេកអញ្ចឹងខំប្រឹងដកខំប្រឹងជំញខ្យល់ហ្នឹងឲ្យវាឆាប់ចេញដល់តែពេលវាមិនចេញវាជាប់នៅគាំងហ្នឹងតែម្ដងណានៅគាំងណែនក្បាលខ្យល់ហ្នឹងរឹតក្បាលធ្ងន់ក្បាលណែនក្បាលជាប់គាំងនៅហ្នឹងណាដល់តែជាប់គាំងនៅហ្នឹងជុំកានអ្នកខ្លាទៀតជាប់គាំងរហូតដល់អង្គុយហ្នឹងលាភ្នែនអត់រួចក៏មានដែរនៅរឹងគាំងនៅហ្នឹងតែម្ដងអាហ្នឹងគេថាដល់វាជាប់ទៅអត់ដឹងវិធីដោះយ៉ាងម៉េចមានតែការជំរុញនោះវានៅរឹងគាំងហ្នឹងអាត្មាធ្លាប់ជួបហើយជាពិសេសហ្នឹងខ្លួនឯងផ្ទាល់ដែលធ្លាប់បដិបត្តិពីឆ្នាំដំបូងឆ្នាំ2000ហ្នឹងធ្លាប់គោរពប្រតិបត្តិខ្លួនឯងផ្ទាល់ហ្នឹងគឺជាប់ហើយដល់តែជាប់កាលហ្នឹងថ្មីផងហើយគេថានៅទុនខ្សោយសិក្សាដំបូងមិនទាន់បានយល់ដឹងហើយមិនដឹងថាតើត្រូវដោះយ៉ាងម៉េចទេដល់តែវាជាប់ធေါ်ហ្នឹងទៅនៅគាំងនៅហ្នឹងគេអង្គុយគេដាក់ទៅអស់ហើយនៅតែឯងម្នាក់ឯងនៅហ្នឹងដឹងធ្វើម៉េចដឹងថាគេដាក់អស់ហើយប៉ុន្តែឯងចង់ដាក់វាលាដៃលាជើងរួចដឹងធ្វើម៉េចណាព្រោះវានៅរឿងគាំងអញ្ចឹងហ៎ចង់លើកដៃក៏លើកកើតចង់លាជើងចេញក៏លាមកើតក៏នៅគាំងហ្នឹងតែម្ដងខ្យល់ហ្នឹងក៏ច្រើនវារឹតខ្លួនយើងតែម្ដងតាំងពីចង់សក់ដល់ចង់ជើងនោះគឺមែនទាំងអស់សុទ្ធតែខ្យល់តែម្ដងហើយរឹតយើងរឹតយកតែមែនទែនដូចគេយកអីមករឹតយើងឲ្យវាមែននៅហ្នឹងតែម្ដងនោះធ្ងន់នៅហ្នឹងដល់អញ្ចឹងទៅពេលហ្នឹងភ័យក៏មិនដឹងធ្វើយ៉ាងម៉េចចង់លាចេញក៏លាជើងមិនកើតចង់ដកដៃចេញក៏ដកមិនកើតហីតើឯណាមកឯណាចេះហ្នឹងអត់ដឹងហ៎
វានៅជាប់អញ្ចឹងហើយអ្នកដល់ដឹងកុំមាត់កុំទៅគិតកុំទៅខ្វល់កុំទៅរវល់ឲ្យនៅម្នាក់ឯងនឹងទៅកំពុងតែកោតធោះហើយជាប់ធោះហើយនេះបានធោះហើយកុំរវល់ទុកឲ្យស្ងប់កុំរំខានប៉ុន្តែឯងនេះចង់ដាច់ខ្យល់ហើយមិនដឹងទៅឯណាហើយណីណាណែប៉ុន្តែនៅក្នុងពេលហ្នឹងគឺមានសក្ត5អាចារ្យដែលជាអ្នកគ្រប់ប្រតិបត្តិចាស់នោះគឺលោកដឹងព្រោះអ្នកដែលអប់រំសមាធិដែលមានបទពិសោធន៍គាត់តែកលេចគឺគេដឹងថាអ្នកបានធោះនិងអ្នកជាប់ធោះខុសគ្នាតែចឹងទៅគឺទៅអស់តែចឹងលោកក៏មកប្រាប់លោកឃើញជាប់ធោះអញ្ចឹងនោះលោកក៏មកខ្សឹបប្រាប់ដាក់ទេជាហ្នឹងអំពីវិធីសាស្ត្រនៃការដកខ្យល់ហ្នឹងឲ្យផុតអំពីអាក្រូតក្រៀតនិងរឹងកាំងហ្នឹងលោកឲ្យយើងខំតាំងស្មារតីកំភៃកំញាប់ញយទាំងអស់វាមិនអីទេហើយប្រមូលចិត្តដាក់ក្នុងទ្រូងតាមដានខ្យល់ចេញចូលហើយក៏កំប្រឹងណែដល់កំប្រឹងហើយពេលហ្នឹងវាវេទនានោះវេទនាហើយយើងមិនដឹងថ្មីខំប្រឹងទប់វាណែប៉ុន្តែទប់កាន់តែខ្លាំងវាវេទនាកាន់តែខ្លាំងនោះដល់លោកប្រាប់ចឹងទៅខំតាំងចិត្តស្មាធម្មតាទៅបញ្ជូនចិត្តតាមដានខ្យល់ទៅឲ្យស្មាឡើងស្មាចុះទៅបានមកសន្ទុះទៅខ្យល់ហ្នឹងវារសាតិចម្ដងតិចម្ដងទៅក៏រលត់បាត់ទៅណែរលត់បាត់ទៅស្រួលទៅវិញទៅណែបានស្រួលខ្យល់នឹងវាស្មាលធម្មតាទៅបានលាភ្នែននេះបានស្រួលធម្មតាទៅនេះហើយដល់តែអ្នកខ្លះអត់ដឹងអូអត់ដឹងនៅជាប់នៅនឹងមួយយប់មួយថ្ងៃនៅតែនឹងតែយើងអត់ដឹងអត់ចេះដោះនៅតែជាប់កៀងនឹងហើយបើសិនជាយើងយូរទៅវារបូតចេញដល់ខ្លួនយើងក៏ពិតមែនប៉ុន្តែខ្យល់នឹងអត់ស្លាស់ទេនៅតែជាប់នឹងអ្នកខ្លះនៅជាប់មួយកណាត់ក្បាលចម្រើនថ្ងៃណាក៏ជាប់ក្បាលនឹងណែនថ្ងៃណាក៏ជាប់ក្បាលនឹងណែនដល់តែជាប់មែនទែនទៅមិនបាច់អង្គុយសមាធិទេគ្រាន់តែដាក់ចិត្តគិតអំពីខ្យល់ឈឺក្បាលដាក់ចិត្តគិតអីឈឺក្បាលដាក់ចិត្តធ្វើគឺឈឺក្បាលអាហ្នឹងហើយគេហៅថាអ្នកជាប់ធរអ្នកជាប់ធរហើយហ្នឹងអ្នកអត់មានត្រឹមត្រូវទេអាហ្នឹងនៅគាំងនៅហ្នឹងហើយហើយមានច្រើនណាស់បុគ្គលសភាពហ្នឹងដែលជាប់ធរហ្នឹងណាមានច្រើនណាស់ណែអាហ្នឹងហើយគឺយើងអត់ដឹងវិធីសាស្ត្រហើយយើងចេះតែបជាខ្យល់បខំខ្យល់តាមពិតខ្យល់អាណាបាននឹងយើងមិនបជាវាទេឲ្យវាទៅទៅតាមដំណើរវាទោះបីតែយើងខំដកខំបជាវាយ៉ាងណាក៏វាអត់ទៅដែរដូចខ្យល់ចេញវែងចូលវែងអញ្ចឹងបើសិនជាវានៅតែវែងក៏យើងអត់មានឯខំអត់ដង្ហើមឲ្យខ្លីឲ្យអីអត់ទេហើយខ្លីក៏មិនយើងចង់ឲ្យខ្លីតាមចិត្តរបស់យើងដែរយើងគោរពប្រតិបត្តិខ្លួនយើងម្នាក់ម្នាក់ដឹងហើយមែនទេបើសិនជាវាវែងវាវែងចេញវែងចូលខ្លួនវាយើងគ្រាន់តែមានសតិរលឹកស្មារតីដឹងតែប៉ុណ្្នឹងតែមែនទេហើយដល់វាប្រែប្រួលសភាវៈទៅខ្លីក៏វាខ្លីដោយខ្លួនវាទៀតគេណែដល់តែវាវេទនាសួរថាអ្នកណាចង់វេទនាអ្នកណាចង់ក្រោតក្រៀតអត់ទេប៉ុន្តែអីបានវាកើតព្រោះសភាវៈធម៌ហ្នឹងគឺវាពិតអញ្ចឹងណែវាកើតអញ្ចឹងហើយអ្នកណាចង់កើតវាអត់ចង់ទេហើយដល់តែយើងអត់ដឹងយើងខំបជាវាដល់បជាវាអត់ត្រូវគោលដៅនៃសភាវៈរបស់វាទៅតាមដំណើរវានៅគាំងជាប់នៅហ្នឹងហ្នឹងហើយគេហៅថាអ្នកជាប់ធម៌ហើយភាគច្រើនគឺកន្លែងហ្នឹងគឺអាត្មាបានជួបច្រើនទៅតាមខេត្តដែលលឺតែរឿងជាប់ហើយជាប់ហ្នឹងអ្នកខ្លះជាប់ដល់5ឆ្នាំខ្លះ10ឆ្នាំមិនដឹងរកវិធីសាស្ត្រមិនដោះទេហើយដល់តែយូរយូរមិនដឹងថាចម្រើនទៅណាមកណាទេយូរចម្រើនទៅវេទនាហ្នឹងហើយមិនដឹងទៅណាមកណានៅតែគាំងហ្នឹងដល់តែមែនទែនទៅធ្វើទុកយូរខ្លាចធរទៅវិញអាហ្នឹងអញ្ចឹងត្រូវកំភៃកំប្រួយអីបើសិនជាជួបសភាវៈនៃការចម្រើននឹងធ្វើម៉េចកុំបញ្ជាខ្យល់ហើយបើសិនជាជួបបែបហ្នឹងត្រូវហាត់សតិនឹងឲ្យខ្លាំងបន្តិចគ្រប់អិរិយាបថដេកដាឈរអង្គុយនឹងទាំង4ហ្នឹងធ្វើម៉េចសតិស្មារតីកុំឲ្យគិតពីរឿងការចុកចាប់តឹងណែនឹងទាំងអស់ធ្វើម៉េចបញ្ជូនចិត្តឲ្យចុះទៅក្នុងទ្រូងក្នុងពោះហើយ
ពិនិត្យនិងតាមដានខ្យល់ចេញនិងចូលតែមួយប៉ុណ្ណឹងទៅគ្រប់ឥរិយាបថដេកដើរចូលអង្គុយអានឹងយើងនឹងលះអារម្មណ៍នឹងលះនៅខ្យល់វេទនានឹងបានហើយអានឹងគេហៅថាជាប់នៅធរអានឹងមិនមែនបានធរឲ្យដល់តែអ្នកឃើញធរគឺឃើញនៅសភាវៈនៃធរដែលកើតឡើងទៅតាមលំដាប់លំដោយវែងខ្លីសភាវៈដែលប្រែប្រួលហើយសភាពចិត្តដែលឃើញនៅធរនោះទៀតគឺឃើញនៅកិរិយាកើតនិងកិរិយារលត់នៃខ្យល់តគ្នាហើយរមែងឃើញនៅការថាអតយ៉ាងវយ៉ាងខយ៉ាងវយ៉ាងណាតាំងអតយ៉ាងវយ៉ាងហ្នឹងចង់និយាយថាគឺសភាពនៃខ្យល់កើតខ្យល់រលត់គឺឃើញនៅត្រៃលក្ខធរនៅក្នុងសភាពនៃការគោរពប្រតិបត្តិឃើញខ្យល់មិនទៀងឃើញខ្យល់នឹងវាកើតជាទុកជាសភាពអស់ទៅសូន្យទៅជារបស់អនត្តាកើតក៏របស់វារលត់ក៏របស់វាមិនមែនសត្វបកលខ្លួនប្រាណអាហ្នឹងហើយគេថាអ្នកឃើញធរអានឹងចឹងណាអ្នកឃើញធរឃើញនៅអកុសលធរទាំងឡាយឃើញនៅចិត្តជាកុសលអកុសលនៅពេលគោរពប្រតិបត្តិហ្នឹងគឺឃើញធរអញ្ចឹងអាហ្នឹងអ្នកឃើញធរអ្នកបានធរគឺបាននៅតាមមកជាបៃតេបាននៅសុខៈបាននៅបាសតិបាននៅសុខៈបាននៅសមាធិបាននៅអបេខាហ្នឹងហើយគេហៅថាអ្នកបានធរនេះវាខុសគ្នាអញ្ចឹងណាណែអ្នកកើតធរគឺចម្រើនកើតទៅតាមលំដាប់លំដោយខ្យល់4តកូលកសិន10អសប10អញ្ចឹងទៅបាននៅសេចក្តីស្ងប់កាយចិត្តទៅហ្នឹងហើយគេហៅថាអ្នកដែលកើតធរកើតនៅសេចក្តីសុខស្ងប់នឹងពាក្យនឹងអញ្ចឹងនឹងសូមជំរាបជូនឲ្យបានដឹងអំពីអត្តន័យនៅក្នុងកិច្ចគ្រប់ប្រតិបត្តិនឹងកណាហើយឆ្លៀតក្នុងឱកាសនេះក៏សូមបង្កេនសំណួរដល់គុណចាស់ចាត់មន្តោនចូលរួមដោះស្រាយពីបញ្ហាលោកធម៌ទាំង8កណាតើលោកធម៌ទាំង8នឹងធ្វើដូចម្ដេចទើបអាចលះបានហើយមានវិធីលះឲ្យបានរួចដែរឬទេកណាសូមរតនានិមន្តខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្រតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះសង្ឃរីទាំងពីរគណៈសូមក្រាបថ្វាយបង្គំចំពោះព្រះករុណាជាម្ចាស់គ្រប់ឋានានុក្រមសូមចម្រើនពរពុទ្ធបរិស័ទដែលកំពុងតែត្រង់ត្រាប់ស្ដាប់នៅក្នុងកម្មវិធីនេះផងដែរហើយអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំកណាក៏សូមចូលរួមនៅក្នុងចំណែកនៃព្រះធម៌ដែលមានជាសំណួរចោទសួរអំពីលោកធម៌ទាំង8ដែលតែយកបានសាកសួរថាមនុស្សបតិជនបច្ចុប្បន្នហ្នឹងគឺមានការគ្រប់គ្រងផ្ទះណាមានការគ្រប់គ្រងផ្ទះអញ្ចឹងលោកធម៌ទាំង8ហ្នឹងតើអាចលះបង់បានឬទេពាក្យថាបតិជនគឺជនដែលពោពេញទៅដោយកិលេសតណ្ហាដែលមិនទាន់បានលះបង់ឬក៏មិនទាន់បានកាច់ផ្ដាច់ទៅដោយធម៌ណាមួយឬក៏ដោយវិធីសាស្ត្រណាមួយអញ្ចឹងធម្មតាមនុស្សយើងថាបតិជនហ្នឹងគឺលោកធម៌ទាំង8គឺតែងតែមានប្រកបដែរសោតុកវិញហើយស្រឡាញ់ស្អប់និន្ទាសរសើរគឺតែងតែមានហើយទាំងមិនថាកុហកមិនថាបបិចិត្តទេតែងតែមានលោកធម៌តែ8អ្នកណាមួយទោះបីជារូបមិនសស្អាតក៏ដោយនៅពេលដែលគេសរសើរគឺតែងតែចូលចិត្តហើយណាអត់ចូលចិត្តពាក្យស្អប់ទេខ្លួនមិនស្អាតប៉ុន្តែបើគេសរសើរគឺដឹងតែចូលចិត្តចឹងហ្មងហ្នឹងលោកធម៌ហើយបើខ្លួនស្អាតហើយស្អាតគេបន្តបង្អាប់ជាមួយជាមួយគឺអន់ចិត្តហ្នឹងហៅលោកធម៌ដែរហើយបើឃើញមនុស្សណាមិនសូវជាល្អរំទុំសភាពរៀបសាចាប់ប្រាំស្អប់អាហ្នឹងលោកធម៌បើឃើញមនុស្សណាស្អាតហើយមានចរិយាមេរយាទចរិតការប្រព្រឹត្តបដិបត្តិទៅល្អក៏ប្រាំស្រឡាញ់អាហ្នឹងហៅថាលោកធម៌ដែរនិន្ទាហាចាក់រុកចាក់ដតគេនិយាយដើមគេសរសើរតែងជាប់តាមចំពោះបុគ្គលជាបន្តជន់ប៉ុន្តែទាំងអស់នឹងគឺមិនមែនធ្វើភៀមបានភ្លាមទេណាសូមចម្រើនពរការដែលចម្រើនលះបង់លោកធម៌ទាំង8ហ្នឹងវិធីសាស្ត្រនៃការចម្រើន
មិនឆ្ងាយអំពីការអប់រំនៅកាយវាចាចិត្តរបស់យើងទេបងយុទ្ធសាស្ត្រក្នុងពុទ្ធសាសនាសំដែងជាគោលដៅចម្បងបំផុតគឺការចម្រើនចិត្តនឹងឯងប្រសិនបើចិត្តយើងអប់រំបានហើយទោះបីគេអសារយ៉ាងណាធម្មតាទោះបីគេនិន្ទាយ៉ាងណាធម្មតាណាប៉ុន្តែធ្វើជាដំបងហើយធ្វើជាមួយថ្ងៃទៅមួយថ្ងៃมันអាចធ្វើព្រមបានផ្លេតទេណាធម៌ទាំងអស់ហ្នឹងគឺវាប្របានណាពោះវាដេកត្រាំនៅក្នុងសន្តានចិត្តมันអាចយកប្រដាប់គ្រឿងខាងក្រៅឲ្យមកដោះលាងឲ្យស្អាតបានជ្រះនៅលោកធម៌ហ្នឹងគឺมันបានទេពោះដេកត្រាំក្នុងចិត្តអញ្ចឹងយកអ្វីទៅលាងកិលេសនៅក្នុងចិត្តបានគឺមានព្រះធម៌សមាធិចិត្តកម្មដ្ឋាននិងវិបស្សនាធម៌ទាំងអស់ហ្នឹងហើយដែលអាចដោះលាងនៅបណ្ដាកែលគឺលោកធម៌ឬក៏កិលេសដែលដេកត្រាំនៅក្នុងចិត្តរបស់យើងហ្នឹងណាការចម្រើនទាំងកម្មវិធីដែលបានសម្ដែងរៀបរាប់ពីខាងដើមណាការលះបង់បលិពោធដែលជាគ្រឿងដេកត្រាំឬក៏ជាគ្រឿងកង្វល់របស់សមាធិឯហ្នឹងគឺជាវិធីសាស្ត្រនៃការចម្រើនដែរហើយធ្វើយ៉ាងណាទៅដើម្បីឲ្យលះបង់បានណាយើងជាបុត្រជនមានការកង្វល់ខ្វាយច្រើនក្នុងគ្រប់គ្រងផ្ទះសម្បែងអេរូស៊ីចំជីវិតអីជារឿងធម្មតាប៉ុន្តែយើងកុំភ្លេចណាអេរូស៊ីអីក៏ដោយត្រូវតែចំណាយពេលដើម្បីអប់រំចិត្តពីមួយថ្ងៃទៅមួយថ្ងៃណាគណៈសូមគណៈសូមចូលរួមដោះស្រាយប៉ុណ្ណឹងគណៈគណៈអរគុណចំពោះការបកស្រាយគុណចាស់ចាត់បន្ថោននឹកឃើញលោកធម៌8ហ្នឹងនឹកឃើញសុភាសិតមួយកន្លែងដែលថាបានពោលនៅក្នុងការប្រៀបធៀបណាលោកថាថ្ងៃបណ្ដាកូនបញ្ឆោតនេត្រាមេយាកម្មាបញ្ឆោតលោកីលោកធម៌លៀបយោទាំង8បញ្ឆោតប្រុសស្រីឲ្យខ្វល់ចន្ទាអញ្ចឹងបានថាលោកធម៌ទាំង8នេះគឺបើយើងនិយាយទៅគឺវាបញ្ឆោតមនុស្សយើងឲ្យខ្វល់ឲ្យលង់ដោយលោកធម៌ទាំង8ហ្នឹងវាមិនមែនជារបស់យើងសោះហើយក៏វាមិនមែនជារបស់ដែលយើងគប្បីនឹងលង់ជាមួយនឹងវាសោះព្រោះថាលោកធម៌ទាំង8វាមានលៀបអលៀបយោអយោមានសសាមាននន្ទាមានសុខមានទុក្ខអាហ្នឹងវាជាគូគ្នាអញ្ចឹងណាអញ្ចឹងនៅពេលណាដែលមានលៀបសការៈអាហ្នឹងវាខ្វល់នឹងលៀបសការៈហើយដល់តែពេលអត់លៀបសការៈអាហ្នឹងតាំងកើតទុក្ខដោយសារអត់លៀបសការៈមកទៀតណាខ្វល់ទៀតណាខ្វល់ចិត្តទៀតណាហើយដល់តែយោធ្លាប់មានឋានៈមានយោស័កណាអាហ្នឹងយោហ្នឹងថាអិសរភាពភាពជាធំជាអ្នកមានយុយុសៈឋានៈនេះឋានៈនោះចឹងទៅដល់តែមានយុសៈទៅពេញចិត្តរីករាយទៅហើយដល់តែពេលអស់យុអស់សៈតាំងកើតទុកមកទៀតអ្នកដែលមានយុធ្លាក់យុក៏កើតទុកអ្នកដែលអត់យុនោះក៏វាកើតទុកទៅទៀតដែរនឹងខ្វល់ទៀតដល់សរសើរមនុស្សយើងភាកច្រើនមនុស្សយើងគឺពេញចិត្តណាគេសរសើរមកគេនិយាយនិន្ទាមិនសូវចូលចិត្តប្រមាណទេណាមិនសូវចូលចិត្តគេបញ្ចោទេប៉ុន្តែបើសិនជាគេប្រាប់ខឹងមែនមនុស្សយើងអញ្ចឹងណាអញ្ចឹងបានន័យថាលោកធម៌ហ្នឹងវាដិតដាមនៅក្នុងមនុស្សលោកយើងគ្រប់គ្នាណាដែលយើងមិនបានគិតគឺវាលង់នៅក្នុងលោកធម៌ទាំង8អញ្ចឹងនៅពេលណាដែលគេសរសើរក៏ពេញចិត្តទៅនៅពេលដែលគេនិន្ទាក៏កើតទុកមកទៀតណាក៏អាក់អន់ចិត្តមកទៀតណាអ
អញ្ចឹងតើកាលណាមានសរសើរមាននិន្ទានៅជាមួយគ្នាអញ្ចឹងមនុស្សយើងនៅពេលណាដែលមានគេសរសើរអ្នកដែលមានការនិន្ទាយើងក៏មានអ្នកដែលគេសរសើរយើងក៏មានអញ្ចឹងវាអត់ខ្វល់អ្វីទេបើយើងអត់បានគិតគឺយើងលង់តែការសរសើរការនិន្ទានឹងខ្វល់ចិត្តមិនចេះចប់ទេហើយដល់តែពេលបានសុកសុកដល់ការຕົកមកទៀតណាសុកຕົកវាជាគូគ្នាទៀតអញ្ចឹងមកពាក្យចាស់ថាស្រឡាញ់ស្អប់វាជាគូនឹងគ្នាណាអញ្ចឹងហើយបានពុទ្ធជាអម្ចាស់លោកសម្ដែងថាណថេលោកេអនន្តិតោមនុស្សក្នុងលោកអ្នកណាក៏ដោយដែលថាគេមិននិន្ទាគឺវាគ្មានទេអញ្ចឹងអាសុកអន្តុកការសរសើរការនិន្ទាគឺវាមានប្រចាំរូបកាយយើងទាំងអស់គ្នាប៉ុន្តែអ្វីដែលសំខាន់ដែលយើងមិនបានអប់រំចិត្តតែកាលណាដែលយើងខ្វល់នៅក្នុងលោកធម៌ទាំង8ជាប់ចម្ពាក់នៅក្នុងលោកធម៌ទាំង8ហ្នឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ថានឹងទាញនៅគំនិតនិងសន្តានចិត្តរបស់យើងកំណើតយើងឲ្យទៅកើតក្នុងអបាយភូមិនេះតែកាលណាយើងជាប់ចម្ពាក់នៅលោកធម៌ទាំង8ហ្នឹងណាហើយលោកធម៌ទាំង8ហ្នឹងមិនមែនជាប់តែអ្នកនៅគ្រប់គ្រងផ្ទះទេពុទ្ធបរិស័ទបកណ្ណាលោកធម៌8ហ្នឹងមានចម្ពោះភិក្ខុសាមណេរមានចម្ពោះបាសកបាសិកាតែយើងមិនលះវាទេគឺពេញតែម្ដងណាគឺមានគ្រប់ទាំងអស់ឲ្យតែយើងមិនបានអប់រំចិត្តមិនបានលះបង់វាចោលណាហ្នឹងលោកធម៌ទាំង8ហ្នឹងម្យ៉ាងទៀតលោកធម៌ទាំង8សួរថាលះដោយវិធីណាតើអាចលះបង់បានទេអាចលះបានឲ្យតែយើងលះខ្លាចតែយើងមិនលះទេឲ្យតែយើងព្យាយាមលះវានឹងអស់ទៅបន្តិចម្ដងបន្តិចម្ដងរហូតដល់អស់តែម្ដងអានឹងអញ្ចឹងហើយចោះលះនឹងលះដោយវិធីណាលះទៅដោយការមានសិលលះទៅដោយការមានសមាធិលះទៅដោយការមានវិបស្សនាហើយនៅក្នុងអង្គធម៌ដែលយើងចម្រើនដល់ទីបញ្ចប់នៃវិបស្សនានេះត្រូវកំណត់ដឹងលះនៅលោកធម៌ទាំង8ឲ្យកំណត់ដឹងថាលោកធម៌ទាំង8នេះគឺវាមិនទៀងវាជារបស់នាំមនុស្សសេចក្តីទុកជារបស់អនត្តាអស់ទៅសូន្យទៅវាមិនមែនជាអញក៏មិនមែនជារបស់អញឯងយើងគេទេលៀបយុសការៈអញឯងយើងគេណាស្លាប់ទៅអ្នកណាវិជ្ជាយកទៅលៀបយុសការៈបានទេអត់ទេទ្រព្យសម្បត្តិអាចយកទៅបានទេអត់ទាំងអស់មិនដែលឃើញអ្នកណាស្លាប់ទៅសំបីយកអ្វីបន្តិចបន្តួចទៅគ្មានឡើយជាពិសេសគឺអត្តភាពរូបរាងកាយរបស់យើងគ្រប់គ្នានឹងអ្នកណាក៏ស្រឡាញ់ដែរស្រឡាញ់អ្នកណាក៏ដោយប៉ុន្តែវាមិនស្មើនឹងស្រឡាញ់ខ្លួនទេណត្ថិអត្តសមាំងពេមាំងស្រឡាញ់អ្វីទៅដោយការស្រឡាញ់ខ្លួនគឺមិនមានទេព្រះសម្មាសម្ពុទ្ធជាអម្ចាស់លោកបានត្រាស់សម្ដែងហើយអញ្ចឹងសំបីតែខ្លួនជាទីស្រឡាញ់នេះយើងមិនអាចទុកវាមិនឲ្យចាស់មិនឲ្យឈឺមិនឲ្យស្លាប់បានផងចោះតម្រំទាំងលៀបយុសការៈខាងក្រៅទ្រព្យសម្បត្តិខាងក្រៅវត្ថុខាងក្រៅតើមានសង្ឃឹមអ្វីដែលជាទីពឹងពំនាក់អាស្រ័យដែលយើងយកទៅជាមួយបានអត់ទេអញ្ចឹងហើយយើងត្រូវពិចារណាថាវាមិនទៀងវាជាទុក្ខអនត្តាអស់ទៅសូន្យទៅនៅពេលលោកធម៌កើតអនាសសាក៏ធម្មតាសសាគ្រាន់តែលឺហើយវាមានអីទៀតវាអស់ទៅហើយល្អអាក្រក់វាអស់ទៅទៀតហើយវាមានអីនិន្ទាលឺហើយក៏វាអស់ទៅទ្រព្យសម្បត្តិកើតមានក៏វាអស់ទៅវាមិនមែនឋិតថេរណាសិតតែប្រែប្រួលមិនទៀងជាទុក្ខអនត្តាទាំងអស់អញ្ចឹងចម្រើននៅវិបស្សនាបញ្ញាឃើញច្បាស់ដូច្នេះហើយគឺយើងលះបង់នៅលោកធម៌ទាំង8នឹងហើយដោយពេលវេលាដល់ទីបញ្ចប់ផងខ្ញុំកណត្តមកភាពមិនបន្តទៅទៀតទេហើយសូមបញ្ចប់ត្រឹមប៉ុណ្ណេះចុះហើយនឹងថ្ងៃអាទិត្យស្អែក
នឹងដោះស្រាយបន្តនៅសំណួរនេះបន្តិចទៀតព្រោះនៅសល់បន្តិចមិនទាន់អស់ហើយមុននឹងបញ្ចប់នៅក្នុងវេលាឱកាសនេះសូមប្រគេនបុណ្យកុសលដល់កណ្ដាពុទ្ធបរិស័ទទាំងអស់សូមមកជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាម្យ៉ាងទៀតក៏សូមប្រគេនដល់បឋមវិបស្សនាសម្បន្ធឿនក៏ដូចជាប្រគេនដល់គ្រូនយុនៅយីជូនដល់បាសអុកចន្ទរាព្រមទាំងពុទ្ធប្រសសម្បត្តិរិឆាតហើយពុទ្ធបេលព្រមទាំងមហាបាសកាសុកអេមរួមជាមួយនឹងសត្វថ្វលោកទាំងអស់ដល់សុខសន្តិភាពកំបីឃ្លៀងឃ្លាតឡើយខ្ញុំគណៈអាត្មាភាពធម្មចនាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាឲ្យសន្យាវិលមកជួបគ្នាថ្ងៃស្អែកថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមអរគុណមិនតន់អង្គចិត្តណាយនឹងស្ដាប់ធនឹងនៅអង្វរមិនហ៊ានថាតែឃើញនឿយហត់ណាស់ប្រាំងកាំងរណាសោ